ចាក់ព្រះបរមដោយលើដោយយើងយកពុទ្ធបរិស័ទដែលប្រកបដោយទឹកចិត្តជ្រះថ្លាដល់ក្រៃលែងដែលមានចិត្តបកអត់ទៅទៅក្នុងព្រះគុណនៃព្រះសម្មាសម្ពុទ្ធដែលចេញមកអំពីព្រះមហាកុសលធម៌ធេរវាអង្គនេះឬជាប្រវត្តិសាស្ត្រគឺជាការកត់ត្រាដោយកំណត់ផលដោយក្នុងសព្វតែទៅចាក់អរិយសោមអនុមោទនីតាមតាមបិទឈប់បានដល់ ទីសកលព្រះភ័ក្រនៃព្រះសម្មាសម្ពុទ្ធក៏ដូចជាព្រះពុទ្ធរូបផងអង្គនៃព្រះសម្មាសម្ពុទ្ធជាអកម្មនេះដើម្បីនឹងប្រារព្ធនៅកម្ពុជាសេចក្តីជាការបូជាចំពោះព្រះសម្មាសម្ពុទ្ធទាំងអស់ផងទាំងអស់គ្នាសូមអនុមោទនារីរីរីព្រះប្រាក់ដំណើរទទួលនៅព្រះគុណនៃព្រះសម្មាសម្ពុទ្ធដាក់ទុកនៅក្នុងអត្រសីក្នុងចិត្តរបស់យើងទាំងអស់គ្នាសូមអនុមោទនារីសាធុសាធុស្នេហ៍ แต่จริงๆกันต่อไปนี่มันสมดักครูประกอบอ๋อนี่มันพวกตัดประบายได้ยังทําไมโตให้ทําไมโตอดุจยวัตรที่จะพูดแปลสมาสัมปุจฉังที่เป็น